របៀបមូលណែមណាតបងឡើងដាក់អីគេដាក់សាច់ត្រីបត់ឆ្វេងបត់ស្ដាំដៃចាប់ដាំមូលរួចរាល់បានណែមរបៀបមូលណែមដំបូងឡើយគឺមកគេយើងជ្រលក់សាច់ណែមសិនតបមកតបមកគេដាក់គេដាក់បន្លែបន្លែមានដាក់បន្លែដាក់ជីទៅស្ពៃគេអានេះសាឡាត់សាឡាត់សាឡាត់មានជីជីគេជីនឹងវងជីនឹងវងជីសាំងតហុំបាត់ឆ្វេងបន្តកោដៃជិះលក់ជិះលក់មកដាក់បុកជិះលក់ជិះលក់ជិះលក់វ៉ាប់ងាញ់ញ៉ាត់ហ្នឹងមានឲ្យជិះរស់ហើយនอนអូឥឡូវមើលនេះខាងនេះម្ដងរបស់របរដែលយើងត្រូវមានទី1សបកណែមទី2គឺមានសាឡាត់ហើយចុះជីសង្ឃុំឬក៏ជីនឹងបងស្ដាយបដោះមានប្រសក់ហើយនឹងសាច់អានេះសាច់ត្រីក៏បានសាច់ជ្រូកក៏បានសាច់មាន់ក៏បានដែរតើបងមានតាកំពងទឹកបំពងសម្រាប់ជូតកម្អុយដាច់ដីណែមនឹងវាជាប់គ្នាហើយដាច់ដីអស់ហើយហើយនឹងទឹកត្រីនោះទឹកត្រីទឹកត្រីមានសម្រាប់ជ្រលក់ជាមួយណែមហេចាប់តែប៉ុណ្ណេះ